យនិយាយវាប្រទៀលនិយាយទៅគឺល្អល្អតែម្ដងនិយាយមែនឲ្យស្រឡាញ់ដើមឈើអីបងគឺខ្ញុំថែហ្មងនិយាយមែនណាផ្ទះយើងគឺមានសោភ័ណភាពមានប្រទៀលមានអីស្អាតស្អាតចឹងដោយសារតែយើងក៏ចេះស្រោចទឹកដាក់ដំណាំឲ្យវានេះដាក់ស្អីគេដាក់ជីដាក់អីស្រោចទឹកស្រោចអីឲ្យវាចឹងទៅឲ្យវាមានជីវិតជីវ៉ាចឹងបានថាប្រទៀលខ្ញុំល្អល្អណាស់លោកអើយ អូចឹងតាចឹងតាហើយស្រុចការស្រុចវាវិញហ្នឹងมันទឹកចូលមកដល់ខាងផ្ទះគេនេះ បាច់នេះ ចេញមកស្រុចការចឹងมันមកបបាច់បាច់ពេញផ្ទះគេផ្ទះឯងអត់មានដឹងផ្ទះគេផ្ទះឯងហ៎ ហាហាចាខ្ញុំស្រោចផ្ទះខ្ញុំតា ស្រុចតែវាចូលដល់ផ្ទះខ្ញុំ ហាហាផ្ទះខ្ញុំផ្ទះខ្ញុំផ្ទះនេះឯងផ្សេងផ្ទះនេះផ្ទះខ្ញុំឲ្យខ្ញុំបានប្រទៀលនេះគេគេប្រំប្រំប្រំ មួយសម្រាប់មួយសម្រាប់ ណែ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  មកចូលផ្ទះគេ ណែអត់អត់អត់មានសម្រាប់ខ្ញុំអត់មានសម្រាប់ខ្ញុំ ខ្ញុំ ទេណា សម្រាប់ឯងសម្រាប់តែគេ ផ្ទះសម្រាប់តែអ្នកឯងអ្នកឯងចេះបោះស្អាតខ្លួនឯង ក្រាត់ជូតជើងហើយ ណែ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 អូយយកក្រាបជូតជើងរបស់ខ្ញុំក្រាបជូតជើងរបស់តំខ្ញុំមិនបោះខ្ញុំទេ បងអ្នកណាឲ្យមកចូលផ្ទះខ្ញុំ ហេគេបោះនឹងឯងនេះ មិនមែនរបស់ខ្ញុំទេ ទៅបោះនឹងឯងបោះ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  ឯងចង់ស្អាត បោះផ្ទះខ្ញុំបោះផ្ទះខ្ញុំបោះផ្ទះខ្ញុំវិញខ្ញុំផ្ទះខ្ញុំខ្ញុំបោះស្អាតនេះ ណែនេះឯងស្រួលតិច អញមិន ស្រុចការចូលផ្ទះគេឲ្យមកបរិយពេញផ្ទះគេចង់ស្អាតតែផ្ទះខ្លួនឯងឲ្យផ្ទះគេមកបរិយពេញហ្នឹងចឹង ផ្ទះនេះផ្ទះអ្នកឯងព្រាខ្លួនឯងខ្ញុំមិនដែលឃើញបោះស្អាតខ្លួនឯងធម្មតាឲ្យ ផ្ទះ ផ្ទះខ្ញុំ ខ្ញុំមកទៅណាខ្ញុំយូរយូរខ្ញុំមកម្ដង ហើយណែយូរយូរមកម្ដងខ្ញុំស្រោចការស្រោចតំណាំផ្ទះខ្ញុំផ្ទះខ្ញុំបោះស្អាតស្អាតផ្ទះខ្ញុំផ្ទះអ្នកឯង ស្អាតតែផ្ទះខ្លួនឯងឲ្យផ្ទះគេហ្នឹងចឹង អាយបើចោលខ្ញុំជួយបោះផ្ទះម្នាក់ឯងហី មួយថងឲ្យសម្រាប់ ហី ហីក៏ខុសរបៀបម៉េច អីហីមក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  បាក់ជើង សក់សក់ហោចោចោចោហោនេះឯងចង់មិនមួយខ្ញុំ ងាប់ហើយអញអើយនេះចូលផ្ទះអត់កើតទេទៅនៅមួយនៅចិត្តមួយនៅផ្សាយផ្សារចោលកើតទេកូននៅនៅឯងកូនមកចាក់សោផ្ទះសិនស្អី អូយសក់ស្អាតអូយ ណែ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 ចង់ធ្វើកូនខ្ញុំ ម៉េច មកស្ទាបកូនខ្ញុំអីប៉ះកូនខ្ញុំចង់ធ្វើអីគេណា ជាមួយនេះ សបស្អីអត់ត្រូវការអត់អត់ត្រូវការគាត់ហ្មង ខ្ញុំនិយាយលេងសើចអីអ្នកអើយយើងព្រោះគ្នាតែចាក់ស្ដែងចិត្តខាងគ្នាទេ ខ្ញុំយកមុននោះខ្ញុំញ៉ាញ់ម៉េច ញ៉ាំមកតែឯងមកញ៉ាំញ៉ាំខ្ញុំមួយខ្ញុំមិននេះ សម្រាប់មកបង្រៀនពេញផ្ទះគេមកឲ្យគេណា អាអ្នកអាខ្ញុំបោះផ្ទះខ្ញុំខ្ញុំមែនខ្ញុំអត់ដឹងទេតែចង់និយាយថាសម្រាប់នេះសង្ស័យអ្នកអើយគេបោសម្រាប់ហងអីគេភ្លេចយកទៅនេះនេះឥឡូវនិយាយលេងសើចអីយើងចិត្តខាងគ្នាទេនេះឥឡូវយើងសម្រួលគ្នាទៅមាត់ធំមាត់តូចអីវាមិនអទេអ្នកចិត្តខាងគេមកគេស្ដាប់លឺ ណែផ្អើអស់400ឯងឯងកុំធ្វើមាត់ធំមាត់ទូចហ៎ ខ្ញុំក្តៅមួយឆេវដែរពេលខ្ញុំកាត់កាត់សាប់សាប់ទៅខាងវាមិនអត់ទេយើងសិតតែអ្នកភូមិផងរបងជាមួយគ្នាឥឡូវកូនទេខ្ញុំឃើញសក់ស្អាតនេះ តតតតអាហៅសកម្មឯងចឹងខ្ញុំប្រាប់ក៏បានដែរ គេស្បូយគេចា កូនខ្ញុំកាត់តែសាប៊ូ Cleanora ទេខ្ញុំមិនបានប្រើតែសាប៊ូ Cleanora ទេ ហ្នឹង អត់តែស្គាល់ទេតែស្គាល់ ហីត្រូវថកក្នុង Facebook ប្រែនគេតំបង្កើតថ្មីស្នាដៃកូនខ្មែរ100%ហ្មងចា ហើយចុះសក់ខ្ញុំរបៀបថាអឺអឺអឺយជ្រុងនេះកក់មកមកទឹកដៃទឹកដៃ ចង់និយាយថាសក់ជ្រុងសក់អង្គែសក់បែកចុងសក់លៀបពណ៌ highlight សក់ខូចគ្រប់ប្រភេទហើយបើឯងមានសិតស្បែកក្បាលទៀតខ្ញុំប្រាប់ឯងថាល្អលេខ1ហ្មង មែនហ៎ កូនខ្ញុំមកប្រើតាំងពីអាយុ5ឆ្នាំជាងឥឡូវ9ឆ្នាំអីគឺនៅតែប្រើរហូតហើយសក់ស្អាតទន់អាលាស់ចឹងហ្មង គឺសរសៃសក់មកដល់ អូដៃចូលផ្ទះខ្ញុំ អ្នកអើយ ខ្ញុំផ្លែកខ្ញុំច្រឡំមិញ សរសៃសក់ស្អាតទន់លាស់លួងហ្មងនេះលោកអូយឡើងទងន់ឡើងទងន់ទុកទុកហ្មងនេះ ចា ខនឃើញគឺស្ទាយហ្មងគេអូយខ្ញុំសុំមើលតិចបាននេះមានសាប៊ូហ្នឹងហ៎ ចាំខ្ញុំឲ្យផេកឯងតាក់តងគេទៅ អូមាន page ទៀតហ៎ មាន អូយចាំសក់ស្អាតអរគុណអ្នកណា Cleanora អញ្ចឹងហ៎ ចាចឹងឥឡូវហ្នឹងមិនត្រូវគ្នាវិញហ៎ អូយយ៉ាងចិត្តខាងជាមួយគ្នាទេអ្នកអើយអើយថាយកសម្រួលគ្នាទៅផ្ទះនេះ ហ្នឹងហើយ គ្នាអ្នកអើយ ខ្ញុំផ្ញើផេកឲ្យតម្លាក់ផេកឲ្យ ចាចានេះអរគុណតោះតោះតោះតាទៅទេ